្រឹមរយៈពេលម្ដងមួយសប្ដាហ៍ផងចេកអាំងដងដែលទើបនឹងដាក់លក់ទទួលបានការគាំទ្រខ្លាំងលើសពីការរំពឹងទុករហូតធ្វើឲ្យអតិថិជនឈរចាំជាច្រើនម៉ោងលើសពីនេះដើម្បីឲ្យងាយស្រួលដល់អតិថិជនលោកប៊ីណាដែលជាម្ចាស់ហាងលក់ចេកអាំងមួយនេះក៏ចាប់ផ្ដើមរកគំនិតថ្មីមួយទៀតដោយសម្រេចឲ្យអ្នកទិញទាំងអស់តម្រូវឲ្យចាប់លេខរងចាំបើមិនដូច្នោះទេគឺមិនបានភ្លក់នៅរសជាតិចេកអាំងបាទសួស្ដីខ្ញុំឈ្មោះប៊ីណាថ្ងៃខ្ញុំគឺជាអ្នកយកចេកអាំងមកលក់តផងដែរនិយាយទៅចេកអាំងហ្នឹងកាលហ្នឹងធ្លាប់តែញ៉ាំគាត់ញ៉ាំគាត់ប្រហែលជារយៈពេលប្រហែលជាមួយឆ្នាំជាងហើយពីអ្នកបងស្រីអញ្ចឹងណាក៏ញ៉ាំគាត់រាល់ថ្ងៃដល់ពេលយូរទៅចេះតែថតរូបផុសអញ្ចឹងទៅណាដល់គេមានពួកម៉ាក់មានអីសួរនាំទៅក៏សម្រាប់ចិត្តថាយកមកលក់ហ្មងអញ្ចឹងណាកាលហ្នឹងញ៉ាំគាត់នៅម្ដុំគីឡូ6គីឡូ7ហ្នឹងហើយនិយាយទៅលក់បាន5ថ្ងៃទៅថ្ងៃហ្នឹងឯងកាលថ្ងៃទី1ពួកយើងនិយាយទៅអត់គិតថាលក់បានដល់ច្រើនប៉ុណ្ណឹងឯងយកមកដំបូងថ្ងៃទី1លក់តែ150ចង្កាក់ឯងតែដល់ពេលលទ្ធផលលក់មកលក់បានរយៈពេលតែ1ម៉ោងកន្លះអស់លេងយោដល់អញ្ចឹងបានថ្ងៃទី2មកចាប់ដើមយករហូតដល់300ចង្កាក់មួយចង្កាក់តម្លៃ3000និយាយទៅចៃអាំងនេះយើងមានទឹកខ្ទិះដើមរបស់យើងអញ្ចឹងណាមានជាល្ងឲ្យនឹងដូងខ្ចីទៅពីលើដល់អញ្ចឹងទៅយើងអាំងទៅយើងធ្វើឲ្យវាមានអាចជារសតែឆ្ងាញ់ជាងចៃអាំងយើងលក់ញ៉ាំធម្មតាអញ្ចឹងណានិយាយទៅអត់នឹកស្មានថាបានអ្នកគ្រប់គ្រងដល់ច្រើនដល់ថ្នាក់នឹងអត់កាត់សោះហ្មងដល់អញ្ចឹងទៅអត់ដឹងធ្វើម៉េចឥឡូវហ្នឹងឯងពលបាចិត្តពោវិធីអីពួកគាត់មកញ៉ាំបានញ៉ាំគ្រប់គ្រប់គ្នាអញ្ចឹងហើយបានតាន់ពេលតាន់ចិត្តពួកគាត់ណាពលតែព្យាយាមនឹងអាចនឹងបរិសាការនៅពេលឆាប់ៗនេះទៀតដើម្បីសម្រួលដល់ពួកគាត់អញ្ចឹងណានឹងហើយអត់អីនិយាយទៅពាក្យពេចន៍មានតែពាក្យអរគុណហើយនឹងសូមទោសផងដែរដល់អ្នកដែលមកចាំអីអញ្ចឹងហើយពួកយើងកំពុងតែព្យាយាមសម្រួលរកទីតាំងណាដែលសមរម្យនឹងបរិកលែងថែមដើម្បីបំពេញតម្រូវការពួកគាត់អញ្ចឹងណាពួកអាចារ្យមកឈរចាំមែនម្នាក់ម្នាក់មកចាំជួនកាលឯងមិនភ្លៀងវិញចាំតាមពីមេឃភ្លៀងមិនអីរហូតរហូតតារៀងភ្លៀងក៏នៅចាំដែរអញ្ចឹងក៏អរគុណដល់ពួកគាត់ទាំងអស់គ្នាមែនតើអ្នកចាំនេះអីអរគុណទាំងអស់